ដីមួយកន្លែងស្អាតមែនទែនម្ចាស់គាត់បន្ទាន់លុយខ្លាំងលក់ខំទីផ្សារច្រើនមែនទែននៅលើផ្លូវក្រវ៉ាត់ក្រុងទី1ហ៎បងបងនេះអឺនិយាយទៅនេះវងមូលតរ៉េនបាទហើយទីតាំងដីរបស់យើងគឺក្បាល85បដោយ40បាទហើយជាហៀងខាងនេះដែលជាប់ផ្ទះហ្នឹងណាអាហ្នឹងគឺជាផ្លូវ8ម៉ែត្រនៅក្នុងប្លង់គឺផ្លូវ8ម៉ែត្រខាងក្រោយដីគឺមានផ្លូវ6ម៉ែត្រហើយផ្លូវក្រវ៉ាត់ក្រុងរបស់យើងនេះគឺទំហំ50ម៉ែត្របាទ អញ្ចឹងបងបងអាចទិញទាំងអស់ក៏បានបាទអាចកាត់យកក្បាល20ក្បាល30ឬក៏ក្បាល40ក៏បានដែរបាទហើយតម្លៃពិសេសបងបងម្ចាស់ដាច់តម្លៃ1ការ៉េ85ដុល្លារបងបងហ៊ានតម្លៃនេះអាចអញ្ជើញមកមើលទីតាំងនេះបានធ្វើឯកសារចុះអឺកក់លុយបាទឲ្យតែបងបងស្រឡាញ់ទីតាំងនេះអាចមកជួបម្ចាស់ផ្ទាល់បានណាបាទអរគុណច្រើនបងបងអាចទំនាក់ទំនងតាម contact ខាងលើបានបាទ។